ជាបន្តសូមរីករាយទស្សនានុស័យឬកំ plaint ខ្លីមួយរឿងដែលមានចំណងជើងថាកំហុសនឹងការអប់រំសូមរីករាយទស្សនាដូចតទៅសិលទៀនបើល្ងងឲ្យរៀនបើគ្មានឲ្យរកយល់ល្អសាងស្អាតសវត្តជ្រៀតជ្រកជ្រើសរើសរៀនរកនិជារូបកាយគុណឪពុកម្ដាយកាយកូនបានកើតបានផ្ដល់កំណើតកើតក្នុងលោកាម៉ែមិនពាក់កងលបៃលបងស្នេហាបាក់អស់គុំផ្កានៅចិត្តមេកងពេលកូនអឺអឺម៉ែយកដៃក្បងម៉ែច្រកដាក់ថងតម្រង់ធុងសិនត្រីចឹងបានថាយើងត្រូវចេះអនាម័យអនាម័យដើម្បីសុខភាពគ្មានអ្នកណាចេះការពារខ្លួនយើងក្រៅតែពីខ្លួនយើងទេគេថាអត្តណោនាថោណាខ្លួនទីពឹងខ្លួនជំរាបសួរតាអើល្អហើយមើលចៅចៅជំរាបសួរអើមកអូនអូនណៃក្រៅកន្ទេលខាងនេះមកអូននេះក្រែលកន្ទេលខាងនេះមកអូនក្រែលកន្ទេលខាងនេះមកអាក្រែលតែហ្នឹងសិនចាំយើងទាញទៅក៏បានដើម្បីឲ្យវាសមរម្យព្រោះយើងវានៅក្នុងសត្តវិមានដែរតាតាអើណាចៅឯងវាអាការរៀនសូត្រឯហ្នឹងក៏វាចេះចប់អស់ហើយការងារមានធ្វើរៀងខ្លួនរៀងប្រានណាដូច្នេះពេលដែលចៅការហើយត្រូវយកចិត្តទុកដាក់ទុកទៅចេះថែអាសាគ្នាកុំយកភ្លើងក្រៅយកទៅក្រៅកុំយកភ្លើងក្នុងយកទៅក្នុងចាបាទតាអានិយាយខុសហេកុំយកភ្លើងក្នុងទៅក្រៅកុំយកភ្លើងក្រៅទៅក្នុងវាអាចឆេះយល់ទេបាទតាបាទហើយត្រូវចេះអធិស្័យគ្នាណាធម្មតាជីវិតប្តីប្រពន្ធគ្មានអីជាងការចេះយល់យោគ្នាស្រឡាញ់គ្នាជួនកាលប្តីប្រពន្ធខ្លាចៅអារឿងអន្តិចទូចនឹងលេងគ្នាព្រាត់ប្រាស់គ្នាដល់ចង់វាខាតជីវិតមែនតាតាយើងមានរឿងអីយើងគួរចេះយោគយល់គ្នាអធិស្ឋានឲ្យគ្នាអត់អោនឲ្យគ្នាបន្តិចទួចទេណាតាណាបាទនឹងពើហឹង្សាអំពើអីហ្នឹងកុំឥឡូវចេះតាមានឃ្លីបវីដេអូឥឡូវលើកកទេទៅនោះអូចឹងតាឯងលើកទៅនោះវិញហ៎លើកទៅណាវិញតានេះអាទៅទាញអាចៅទាញបាទណាយកចេះហ្មងតាហ្នឹងឯងហ្នឹងអាគួយមើលតាចិចឃ្លីបឲ្យមើលណាចាណាបាទតាបាទអាតិចណៃណាតេលេតាតាហូបទឹកតាហូបទឹកកុំឲ្យចឹងបានថារស់នៅមានម៉ាយនោះក៏វាមិនស្រួលដែរតែធ្វើម៉េចឯងនេះវាអស់កម្មនឹងមានប្តីប៉ុន្តែមានកូនមួយលោកអើយអាណិតណាស់លោកស្លូតបោតសភាពរៀបសារហើយប្រើតលិចទៅកើតហើយនឹងឲ្យទៅបងភ្លើងហ្នឹងឲ្យស្មើនេះហើយមិនទាន់ឃើញមកទៀតឯងទៅពេកហ្នឹងបើចូលទៅដឹងតាតាយកអីតាកុំចេះតែនិយាយអាម៉ែម៉ែថៃកូនម៉ែម៉ែមានថៃម៉ែសន្យាសិនមកសន្យាស្អីម៉ែសន្យាសិនតែកុំខឹងកូនហេចុះកូនឯងភ័យម៉ែភ័យរឿងអីម៉ែសន្យាសិនមកមកលងឯងភ័យហ្នឹងអត់ទេម៉ែសន្យាសិនតែកុំខឹងកូនអូយម៉ែណែតែខឹងកូនអីម៉ែមានរឿងអីកូនម៉ែវាម៉ាច់អូឈប់ជុំតែកូនបើឈប់ជុំកូនណាលុយលុយណាស់ស្អីលុយលុយបងភ្លើ
ម៉េចបាត់បាត់ទៅអីម៉ែម៉ែកុំកង់កូនណាម៉ែកុំវាយកូនអូយពុតធួអើយអាសមានតស្អីអូយធ្វើឲ្យម៉ែភ័យលួសប្រឡឹងអស់លីងហើយចាំបើវាបាត់ហើយបាត់ទៅអាណាទៅធ្វើម៉េចម៉ែអត់ខឹងកូនម៉េចម៉ែសើចវិញអូយម៉ែមិនខឹងកូនទេបងម៉ែប្រាប់កូនណាឲ្យចេះទុកដាក់យើងធំហើយមិនមែនក្មេងទៀតទេខ្ញុំកាន់កាន់កាន់ទៅដល់នៅតែដៃម៉ែឯងមើលបាត់លួយបានហើយចេះមិនដាក់ក្នុងកប៉ៅមានកប៉ៅណាអីអញ្ញាប្រាប់បើអញចាស់ពីដើមកូនចាំបើអញប្រាប់ធ្វើម៉េចម៉ែអូម៉ែអូអញតែពីដើមអញភ័យតែកាន់ដៃបាត់អញញុកភ្លុចទៅហ្នឹងណាញុកឥឡូវសាញុកមើលមៀបមៀបនេះតែញុកអូទេញុកមកញោទេញោកនឹងចាស់ចាស់ថាលមោះហ៎ហើយក៏ដឹងលមោះអញតែលមោះផងអញ្ចឹងបានថាឥឡូវញោកហើយម៉ែអើអត់បាត់ទេអើអត់បាត់ទេកាន់ដៃឲ្យជាប់ចឹងហ្មងអើម៉ែថាលេងទេកុំកុំភ័យកុំផិតអីណាកូនណាបើវាបាត់ហើយបាត់ថ្ងៃក្រោយប្រយ័ត្នតោះទៅស៊ីបាយកូនសុំទោសម៉ែកូនអត់ចង់ឲ្យបាត់ទេអើតោះទៅយកលុយក្នុងបងទឹកភ្លើងទៅកូនណាក៏ថ្ងៃក្រោយកូនលេងប្រហែលទៀតម៉ែណាអើទៅបើវាបាត់ហើយតែធ្វើម៉េចឥឡូវហ្នឹងឃើញឯចៅបាត់តាគ្រួសារគេគេចេះទូមានទោះបីកូនខុសយ៉ាងណាក៏ដោយគេមានពាក្យសម្ដីទន់ភ្លន់បាទអ្នកណាគាត់គេចេះខុសដែរតែខុសឲ្យចេះកែខ្លួនឲ្យចេះប្រយ័ត្នបាទណាឥឡូវចៅចាំមើលមកមកគ្រៀបទៀតតិចទូទូម៉ែណាតាណាងួតហ៎ហ៎ថៃនឹងតាដងវ៉ៃអូយអូយអូយហ៎អូអីក៏រឿងប៉ុណ្្នឹងក៏បីកូនណាអីយើងមិនណាមកអូយអញនិយាយរឿងមិនណាមកហ៎ស្រា1500ហ៎អញមូលហេតុអីបានយអញឲ្យហៃថងហ៎ទៅឲ្យតែមិនបោះថងមិនធ្លាយអីហៃថងហ៎ថងមិនធ្លាយឆ្កែមិនខំវាមិនអាចថងធ្លាយមើលមើលថងធ្លាយមកនេះអញពុតម្បាក់កងអើយណាហើយដឹងស្រា1500ស្មើជីវិតអញហ៎ស្រាមកថងសោះបីកូនអញរងថ្ងៃរត់រសាស្រាទេណាមិនមិនរត់ឲ្យសាបាយទឹកហ៎ហើយចុះបងឯងខ្ញុំងាប់បានប៉ុណ្ណាទីស្រាអោចុះបើឯងងាប់អញដើរទីនោះឯងឯងលូនចោលថងយកមកទៅអីអញយកអញដាក់ឲ្យចោលថងអញច្រកឯងអូយអើខ្ញុំមិនឆ្កែណាឯងមិនឆ្កែតែអញច្រកឲ្យចោលថងអញយកទម្លាក់ទឹកចោលថាចូលចូលឲ្យហៅជុកនេះបងជុកមិនឯងបងជុកមិនហ៎ងាយក៏ឯងទៅជិះប្រយ័ត្នប្រយែងណាអីអីអីមកថោមធ្លាយខ្ញុំចុះមកប៉ុណ្្នឹងហៃបានចោះជើចូលនេះអញហៃមើលនេះវាមិនដែលស្រាណាធ្លាយរួយឯងមកអំពីឲ្យលួយក្តាច់ចោលអេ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 មិនចង់អញផឹកមែនទេអេមិនចង់អញផឹកមែនទេមិនផឹកកុំមើលអីបើតាមកវាយដល់ខ្ញុំទេបងកុំមកចាំងសាច់ខ្ញុំអូយអញចាំមើលអេណាអញណាហើយទូទោះមកវាយមនុស្សគេអត់ខ្លួនណាតាឯងអញដកខ្លួនពេញពិភពគាត់ហើយណាស្រាតែកពុះប្រមាណឲ្យទៅប្រមូលចាញ់វិញអស់ដាក់ចូលថងប្រមូលណាឈុតអីហួតទៅអស់ហីហើយទៅកាយកាយបើថាចូល2គីឡូហើយទៅកាយដី2គីឡូយកស្រាមកឲ្យវិញបានបាទបានអញងាប់ហើយឃើញវាឌឺអីអី
ចាំមិញចិត្តអាក្រក់ម៉េចតាគ្រាន់តែធាយគូថងស្រែអស់នឹងតិចនឹងបដៅកូនសិតតែបើអំពើហង្សាតបងពាត់ណាលោកតាគូថ្នាក់ដល់អាចអាចអាឪនឹងមានទោសមានតន់ណាតាខ្ញុំមិនដឹកកូនមិញខ្ញុំឡើងកៀងឯគ្នាហើឥឡូវចាំមើលឃ្លីបលក្ខណៈគ្រូសាតិចតែនេះរួចដល់ភ្ជុំហើយណាអូយថាកុំថាគាត់ចឹងដឹងណាទៅមុនណាទេអាមើលតែសក់ទូទោះចេះតោះមាត់ណាតាចឹងគេថារូបាក់ទុកខាងអនិច្ចំអនិតាអានេះរូបវិញ្ញាណនេះរូបពុតអាក្នុងរូបវិញ្ញាណទេបោះអនត្តាណាមើលមើលទៅចាំមើលដល់ផ្ទះវិញចឹងបានថាមនុស្សយើងឲ្យតែមានមេត្តាករុណាឧបេក្ខានៅក្នុងចិត្តទៅណាមកណាក៏យើងមានសេចក្តីសុខសេចក្តីចម្រើនមិនត្រឹមតែសុខខ្លួនយើងទេសុខដល់អ្នកដទៃរូបੰទុក្ខំអនិច្ចំអនត្តាពងរូបពងធ្វើអីអានភៅធរពុកពួកឯងជួយគិតកូនមកពុកថៃថៃណាថៃអឺខ្សែដៃបងគ្រឿនតិចឲ្យកូនណោះអឺតិញពីកាលអញដឹងតិញកាកូនរៀបការអូខ្សែដៃអូអឺឥឡូវជួបបាត់ឲ្យពុកហាដឹងបងគ្រឿនខឹងខ្ញុំមកពុកអីអញដឹងទេមកប្រគ្រោះមួយអញគ្រោះមួយប្តីពុនឯងទៅពុកជាពុកខ្ញុំមកពុកឲ្យខ្ញុំភ័យខ្ញុំខ្លាចប្តីខ្ញុំមកវិញវាយខ្ញុំរឿងខ្ញុំមកពុកអីខ្ញុំថារឿងប្តីប្រពន្ធខ្លួនឯងអានឹងប្រគ្រោះគ្នាទៅអញមិនដឹងទេអញសុំសិលកាន់ធွာកាន់អើយកូនពុកឯងជួយឲ្យយោបល់កូនមកកូនត្រូវធ្វើម៉េចពងអីឲ្យយោបល់ល្មិចអាពុកប្តីកូនមកឲ្យពងងៀបបបាក់ណាស់ដោះស្រាយគ្នាឯងទៅម៉ងថាម៉ងចាំអញថាងាប់ហើយអើយញ៉ាំជួបនឹងគេបោះចោលតាមផ្លូវបង្ហាត់យកមកទុកកាត់ភ្លើងអូយអាយប្រហោពោះប៉ិនដាត់អញ្ជុលអីអូនបើអូននិយាយទៅបងកុំខឹងអូនណារឿងអីគេចំខន្តីខន្តីណាអូនពុកបាត់ខ្សែដៃប្រចាំចិត្តបងទិញឲ្យអូនណាហ៎អូមបងបាត់អូអាខ្សែដៃថាឲ្យឯងប្រាក់រត់ដងមែនចាបងទិញឲ្យណាបាត់បាត់ទៅចំបើបងមករងថាចង់ដូរខ្សែដៃថ្មីឲ្យឯងដែរហ្នឹងបងខាងអូននេះអីឈួរតិចចឹងពូននេះណែអូនខំតែភ័យថាបងបន្តោសអូនអីអូនណៃអូនអាគ្រឿនបាទពូនអើយចាំឲ្យមើលពុនខ្ញុំគាត់ខ្លាចថាខ្ញុំនឹងធ្វើបាបគាត់រឿងអត់ខ្សែដៃប្រហែលដូចជាមិនហ៊ុនអូនអូនជី 5G បងអូនហើយរបស់បងឯងអត់បានប៉ុន្តែខ្លួនឯងបងអត់បានទេញ៉េបងអញក៏អត់បានជាងឯងទៀតនោះបងប្តីកូនដល់ខឹងទេកូនសុខចិត្តណាស់ដល់សុខណាស់ស្អីល្អខ្លាចបងវាយមែនអីខ្លាចបងឯងវាយខឹងអូនអាយមើលតាំងពីកាលមកដែរបងដែរសំដីធន់ដែរឯងខ្លួនឯងអត់ខ្ញុំបែរតែប៉ះមកដៃដែរប៉ះផងចាខាងបងស្អីឯងមែនយីមែនអឺក៏ស្អីបងឯងដែរអើយអាអត់ចេះខ្មាញ់ទេហើយចាំថាឲ្យអូនឲ្យបាត់ខ្សែដៃប៉ណ្ណឹងបាត់ឲ្យទាំងមូលក៏បងមិនភ័យដែរចាំ
អាយតម្រុំបនអញងប់នឹងចង់យកកូនអញរហូតយើងតម្រុំមកវិញមកមានអីហើយពុកអញឃើញប្តីកូនអញ្ចឹងពុកអញខឹងធ្វើអីពុកអញថាខាញ់ថាអត់ចេះស្រឡាញ់គ្នាខាន់តៃគាត់ថាវាមិនខឹងទេតែឪខឹងតែសួរពុកដូចហ្នឹងពុកពេលតែឃើញកូនស្រឡាញ់គ្នាអញ្ចឹងពុកមានអារម្មណ៍មិនដែរអារម្មណ៍អញថាបងប់ឥឡូវវាប្រសើរមិនពុកនិយាយចឹងពុកអាចចង់ឃើញខ្ញុំពីអ្នកស្រឡាញ់គ្នាមែនទេងប់ចិត្តគំនិតកុំឲ្យមុសាណែនៅដាក់ខ្លួនណាកូនគេថាមុសាជាការខឹងក្រោតគឺកុំឲ្យខឹងកុំឲ្យក្រោតវានាំទុកដល់អ្នកដតីអើចាចាបងអូនអរគុណបងនៅពីកំឡោះមកដល់ឆ្នាក់ហ្នឹងអាយេបងបុកនៅមុខបុកខ្ញុំចូលក្រោយផ្សំណេញផ្លែអើទៅអាគ្រឿងណែទៅបន្ទប់លេខម៉ានហើយប្រាប់អញផងចំអានេះវាស្រឡាញ់គ្នាឬឌឺអញតាមមើលឯងមើលអាលេខអីលេខទៅប៉ណ្ណឹងហើយដៃតែប្រពន្ធគេនេះស្រឡាញ់គ្នាណាតាណែតាមពិតបរោះនឹងឃើញលឺថាបាត់នោះតាមពិតក៏ហឹងមិនតិចដែរតែគេចេះទុកចិត្តណែវាបាត់ទៅហើយរើឲ្យបានទៀតណែឥឡូវខ្ញុំសួរមើលឲ្យចុះតាមិញក៏ខឹងហើយខឹងមិនអូតានឹងគាត់ចង់ឲ្យគាត់ខឹងគាត់ចាស់ហើយណារៀងខ្ញៃចាស់ហើយតាចាំមើលឃ្លីបមកតិចទៀតតិចអូយតាអូយឈុនណាហេអញអញហឺមិនភ្លើចឹងមិនក៏ជីវិតអញជួបតែរឿងចឹងហ่าអញប្រាប់ហើយថាធ្វើអីធ្វើរួចមួយដៃហើយអញខំលះបងគ្រប់យ៉ាងអើអន្តិតហើយរឿងស្អីកូនអញខឹងណាស់អូយហើយឯងរឿងអីហេតុអីកូនបានឯងវាយប្រពន្ធអញហេមកកូនឯងសួរកូនឯងទៅសួរកូនឯងមើលធ្វើអីខុសខ្លះលើប្រាប់ពុកប្រាប់ពុករឿងអីហេតុអីបានអន្តិតវាវាយកូនឯងណាមានធ្វើអីខងខ្ញុំស្រឡាញ់ប្តីសឹងអីហើយនៅគេស្រឡាញ់កូនឯងហ្មងទៅធ្វើវាយគេខ្ញុំស្រឡាញ់ខ្ញុំឋានៈធនោប្តីឲ្យធ្វើមកអីក៏ខ្ញុំធ្វើប្តីមានស្រីខ្ញុំដែរមួតដែរអើឲ្យស្អាតខ្ញុំសិនឥឡូវខ្ញុំមិនខ្ញុំទិញចង្រិតបានកន្លះគីឡូចង្រិតកន្លះគីឡូយកទៅឲ្យប្រពន្ធលីងយកមកខ្លែមម៉ាណាមួយលីងប្រៃឡប់ស៊ីមកអត់ហ៎ហិចប៉ុណ្្នឹងមិនវាយទៀតអីគាត់គាត់អូនអំបិលកន្លះគីឡូមិនដាក់ចង្រិតកន្លះគីឡូមិនអំបិលកន្លះគីឡូឥឡូវរឿងនឹងស្ងាត់ប៉ុណ្ណឹងទៅកូនណាស្ងាត់ទៅកូនឯងមកជិតពុកមកខ្ញុំស្រឡាញ់ប្តីខ្ញុំប្តីខ្ញុំចូលផ្ទះម៉ោង2មិនដែរមួតដែរមិនដែរធ្វើអីអើបើប្រែមួតមិនដាក់អំបិលច្រើនបើអន្តតាកុំនិយាយឮពេកមកប្តីខ្ញុំដេកអត់ងូតទឹកខ្ញុំសុកចិត្តយកស្អីលៀងឲ្យប្តីសពបែបយ៉ាងទាំងអស់ប្រាញ់ប្រៃស្ងាត់ទៅកូនស្ងាត់ទៅណាស្ងាត់ទៅស៊ីកោតអីចូលផ្ទះម៉ោង1ម៉ោង2យប់ក្រោយស៊ីកោតអីមើលអូអញលះបងមិនខ្លះសម្រាប់អញចរិតប៉ុណ្្នឹងស៊ីខ្ញុំស្រឡាញ់ប្តីទាំងអីហើយនឹងកូនឯងអើយឥឡូវអាជាស្រ័យឥឡូវឲ្យមើលឲ្យមើលកុំមាត់ណាកូនណាឥឡូវយកដោះប្តីគ្នាទៅអាជាស្រ័យចានមករាវវលែងអីឮសលេងបញ្ហាអីខន់ដល់ប្រែងទិញទូចវាមានជាឧបសគ្គសម្រាប់ជីវិតទេកូនចេះប្រៃចង់ស្រ័យណាប្រៃណាប្រៃណាអូយប្រៃមែន
វាវាឪមិនកាន់ជើងតែបិសំតែចឹងហើយស៊ីវាមិនកើតមែនកូនវាយដល់ក្រោយទៅមើលខ្ញុំស្មាតាស្គរសសអូកណ្ដាលច្រឡំច្រឡំស្គរនឹងបិជែងនឹងស្គរវាស្តៀងគ្នាឥឡូវកូនណាខ្ញុំទៅតាមលួងប្តីខ្ញុំតាមលួងគ្រូសាយើងកូនវារឿងអីប៉ុនប៉ុណ្ណឹងអស់ចាយចាឃើញហ៎បាទចាំងអីស្រឡះភ្នែកនៅបាទគ្រូសារស់នៅមានសុភមង្គលតើតាគេចេះយល់ចេះអធិស័យគ្នាក៏មករឿងកប៉ៃកប៉ុកសឡោប្រៃក៏វាយអំពើហឹង្សានឹងនឹងនឹងលោតដល់បៃក្បាលបៃក្បងឥឡូវមានទោសមានទណ្ឌណាអ្នកដែលធ្វើអំពើហឹង្សាហ្នឹងមិនបានទេណាប្រពន្ធក៏ដោយកូនក៏ដោយសាច់ញាតិយើងក៏ដោយតែធ្វើអំពើហឹង្សាគឺមានទោសមានទណ្ឌណាយល់ទេអញ្ចឹងពេលការឲ្យកូនឯងត្រូវរៀនតាមអំពើល្អចេះសាមគ្គីគ្នាស្រឡាញ់គ្នាទៅណាកូនណាអរគុណណាអរគុណច្រើនបាទសូមអរគុណចំពោះក្រុមកំ pl